ប្រជាពលរដ្ឋចងចោតក្នុងទំនាស់ដីធ្លីនៅស្រុកព្រះស្ដេចខេត្តព្រៃវែងបានប្រតិកម្មមិនទទួលយកតាមសេចក្តីសម្រេចសជណរបស់ទីស្តីការគណៈរដ្ឋមន្ត្រីដែលបានសម្រេចឲ្យដើមចោតជាអ្នកមានកម្មសិទ្ធិស្របច្បាប់ក្នុងរឿងក្តីនេះប្រតិកម្មរបស់ប្រជាពលរដ្ឋចងចោតគឺបន្ទាប់ពីអាជ្ញាធរខេត្តបានចុះអនុវត្តសជណប្រគល់ដីក្នុងទំនាស់នោះទៅឲ្យដើមបណ្ដឹងនៅសាលាឃុំកំពង់សឹងស្រុកព្រះស្ដេចកាលពីថ្ងៃទី21ខែកុម្ភៈឆ្នាំ2014នេះប្រជាពលរដ្ឋចងចោតសំអាងថាខ្លួនគឺជាអ្នកមានកម្មសិទ្ធិស្របច្បាប់ដែលមានអាជ្ញាធរភូមិឃុំបានដឹងឮលើដីទំនាស់ទាំងនោះលោកហ៊ុំចម្រើនរាយការណ៍លម្អិតជុំវិញដំណើររឿងករណីទំនាស់ដីធ្លីមួយនេះពលរដ្ឋជាចងចោតក្នុងរឿងទំនាស់ដីធ្លីនៅខេត្តព្រៃវែងអំពាវនាវសូមឲ្យនាយករដ្ឋមន្ត្រីនិងស្ថាប័នពាក់ព័ន្ធជួយអន្តរាគមន៍ទៅនឹងសេចក្តីសម្រេចរបស់សជណនៃទីស្តីការគណៈរដ្ឋមន្ត្រីដើម្បីដោះស្រាយវិវាទដីធ្លីនេះឡើងវិញឲ្យមានដំណោះស្រាយពលរដ្ឋសំអាងថាខ្លួនជាម្ចាស់កម្មសិទ្ធិស្របច្បាប់ដែលមានអាជ្ញាធរភូមិឃុំដឹងឮលើដីទំនាស់នោះលោកសុសសាងអាយុ61ឆ្នាំរស់នៅភូមិកណ្ដាលនៃឃុំកំពង់សឹងចងចោតក្នុងរឿងទំនាស់ដីធ្លីថ្លែងក្នុងទឹកមុខស្រពោនថារូបលោកបានកាន់កាប់លើផ្ទៃដីដែលមានទំនាស់នោះតាំងពីឆ្នាំ1979រហូតមកទល់ឆ្នាំ2008កើតមានទំនាស់ប្តឹងផ្ដាល់គ្នាឡើងតុលាការដើមបណ្ដឹងក្នុងទំនាស់ដីនេះរួមមាននាយកសាលាបឋមសិក្សាព្រះជីធំនិងគណៈកម្មការសាងសង់វត្តព្រះជីធំដាក់ពាក្យបណ្ដឹងទៅព្រះអាជ្ញាអមសាលាដំបងខេត្តព្រៃវែងនៅក្នុងបណ្ដឹងចោតប្រកាន់ចុងចោតថាបានបោះបង្គោលរំលោភយកដីកម្មសិទ្ធិរបស់សាលាបឋមសិក្សាព្រះជីធំលោកសុសាងថ្លែងបន្តថាក្រោយមកនៅឆ្នាំ2009អัยការអមសាលាដំបងខេត្តព្រៃវែងបានចេញដីកាបង្កលរឿងទុកអិតចាត់ការលើពាក្យបណ្ដឹងរបស់នាយកសាលាឡើយនៅឆ្នាំ2010អាជ្ញាធរស្រុកព្រះស្ដេចត្រួតពិនិត្យលើបញ្ហាដីទំនាស់នោះតាមបញ្ជារបស់គណៈអភិបាលខេត្តព្រៃវែងក្រោយពីអាជ្ញាធរស្រុកបានចុះស្រាវជ្រាវហើយបញ្ជាក់ថាដីទំនាស់របស់ចុងចោតមិនជន់គ្នានឹងដីរបស់សាលារៀនទេលោកសុសសាំងបញ្ជាក់បន្ថែមថាដើមចោតព្យាយាមរកគ្រប់មធ្យោបាយដើម្បីប្តឹងដណ្ដើមដីរបស់ខ្លួនគឺតាំងតែពីសាលាដំបូងរហូតដល់សាលាឧទ្ធរណ៍ហើយតុលាការបានសម្រេចឲ្យចុងចោតឈ្នះក្តីរហូតដែរលោកថាដូចនេះលោកបដិសេធមិនទទួលយកតាមសេចក្តីសម្រេចសជណរបស់ទីស្តីការគណៈរដ្ឋមន្ត្រីឡើយហើយថ្ងៃមួយនោះបានមកចែកទិញខ្ញុំឲ្យខ្ញុំ4លានអាដីមកណោលក់4លានខ្ញុំមិនព្រមលក់ដាក់ពាក្យប្តឹងខ្ញុំយកដីខ្ញុំទៅហ្មងទី2ហៅខ្ញុំឡើងប្តឹងខ្ញុំទៅលើទៅតាឡាខេត្តដំបងហើយខ្ញុំថាងទៅដល់ខេត្តហ្នឹងម៉េចទៅដល់ខេត្តខេត្តក៏បានកាត់ឲ្យខ្ញុំឈ្នះគេមិនសុខចិត្តគេប្តឹងទៅសាលាតោទៅដល់សាលាតោទៀតសាលាតោហ្នឹងកាត់ឲ្យខ្ញុំឈ្នះទៀតគេប្តឹងទៅដល់កំពូលទៅដល់កំពូលហើយកំពូលនឹងមិនទាន់អាចចេញសម្រេចឲ្យហ្មងតើតាមកយកដីខ្ញុំទៅទឹងទៅចែកមកវាស់យកចឹងដូច្នេះខ្ញុំអត់សុខចិត្តទេព្រោះដីវត្តមានប្លង់តែ4ហិកតាជាងនេះរឿងអីដល់មានដល់5ហិកតាសរជណលេខ991នៃទីស្តីការគណៈរដ្ឋមន្ត្រីដែលមានហត្ថលេខារបស់រដ្ឋលេខាធិការលោកប្រាក់សុខុនចុះថ្ងៃទី22ឧសភាឆ្នាំ2013កន្លងទៅបានសម្រេចដូចតទៅនេះទី1ដីរបស់សាលារៀនដែលមានជាក់ស្ដែងទំហំជាង 51,000 ម៉ែត្រក្រឡា2បដិសេធរកការទិញលក់ផ្ទេរនិងចេញបានកម្មសិទ្ធិទៅលើដីនេះកន្លងមកទី3បង្គាប់ឲ្យក្រសួងដែនដីនគររូបនីយកម្មនិងសំណង់មន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសុរិយោដីខេត្តព្រៃវែងសាលាខេត្តព្រៃវែងនិងអង្គភាពពាក់ព័ន្ធរៀបចំបែបបទចេញបានកម្មសិទ្ធិថ្មីឲ្យសាលារៀនទៅតាមដីដែលសាលាមានជាក់ស្ដែងទំហំជាង 51,000 ម៉ែត្រក្រឡានិងទី4ចំណែកឯជនដែលបានទិញដីនេះគឺជាជនរងគ្រោះនៃអំពើពុករលួយមានសិទ្ធិប្តឹងទៅតុលាការដើម្បីទាមទារជួសជុលការខូចខាតនិងសងជំងឺចិត្តតាមផ្លូវច្បាប់ជាធរមាន
ពរដ្ឋចុងចោតក្នុងទំនាស់ដីធ្លីបដិសេធចំពោះសេចក្តីសម្រេចរបស់សជនណនៃទីស្តីការគណៈរដ្ឋមន្ត្រីនេះលោកសុសង្ឃថ្លែងបន្តថាដើមចោតប្តឹងយកដីក្នុងគូបំណងដើម្បីយកទៅលក់ឲ្យក្រុមអ្នកមានលុយដោយសារគេសម្លឹងឃើញដីទំនាស់នោះកំពុងមានហាងឆេងល្អឆ្លើយតបនឹងបញ្ហានេះដើមចោតជាអតីតនាយកសាលាលោកគឹមសុខុមមានប្រសាសន៍បញ្ជាក់ថាដីដែលមានទំនាស់នោះជាដីកម្មសិទ្ធិរបស់សាលាបឋមសិក្សាស្របច្បាប់ហើយលោកមានគោលបំណងដើម្បីយកដីនោះទៅសាងសង់ជាសាលាអនុវិទ្យាល័យលោកគឹមសុខុមបញ្ជាក់ថាលោកពុំមែនប្តឹងយកដីដែលមានទំនាស់ទៅលក់ដោយការលើកឡើងរបស់ចុងចោតឡើយនឹងជាដីវត្តរបស់សាលាយូរហើយហើយខ្ញុំបានធ្វើប្លង់ឬអីតាមត្រូវរួចហើយខ្ញុំឮពលមានថាគាត់ប្តឹងរហូតទៅដល់កពូលកាត់ក្តីគាត់ចាញ់ក្តីសាលារៀនហើយបាទឥឡូវហ្នឹងខ្ញុំបានតែប៉ុណ្ណឹងណាតែខ្ញុំប៉ណ្ដឹងទៅរដ្ឋាភិបាលព្រោះដីជាដីរបស់សាលារៀនសម្បត្តិរបស់រដ្ឋខ្ញុំព្រឹតទៅតាមរដ្ឋាភិបាលហើយវាយឺតយ៉ាវខ្ញុំពេកខ្ញុំត្រូវការអភិវឌ្ឍដើម្បីឲ្យកូនចៅខ្ញុំបានរៀននៅមូលដ្ឋានខ្ញុំចាប់បានប៉ុណ្ណឹងគោលការណ៍ធំផុតខ្ញុំគោរពទៅតាមគោលការណ៍របស់រដ្ឋាភិបាលព្រោះខ្ញុំរស់នៅក្រោមដំណុលច្បាប់ទាំងអស់គ្នាបាទតាក់ទងនឹងបញ្ហានេះមេភូមិកណ្ដាលលោកពុនតុងមានប្រសាសន៍បញ្ជាក់ថាដីទំនាស់នេះដើមឡើយជាដីរបស់ចុងចោតបានមកកាន់កាប់លើដីនោះជាយូរមកហើយគឺពុំមែនជាដីកម្មសិទ្ធិរបស់វត្តឬសាលារៀនឡើយដីសាលានេះគឺទំនាស់គ្នានេះដីជួសតាំងដែលកន្លងហើយគឺវាស់ពីចំណុចដើមថ្នោតប្រឆាតែអ៊ីចេះគឺដីចំណុចសាលារៀនចាប់ពីត្រឹមភ្លឺទៅក្រោមបាទអត់មានមកលើនេះទេគឺដីហ្នឹងគឺប្រឆានៅខាងលិចសាលាឆរទៀនបាទដីជួសតាំងដែលកន្លងហើយអញ្ចឹងគាត់ចេះតែរូបរៀនធ្វើរហូតទៅនៅសល់ពីដីក្តាមជាមួយប៊ីបនរហូតដល់តែសប្ដាហ៍នេះគឺសាលារៀនគាត់ថាដីហ្នឹងគាត់ធ្វើប្លង់ទល់នឹងខ្នោះជាតិតែចំណែកខ្ញុំដឹងគឺដីនេះដីខាងនោះគឺដីស្រែទេដំបូងដីដែលមានទំនាស់មានទីតាំងជាប់ផ្លូវជាតិលេខ1ស្ថិតនៅភូមិកណ្ដាលឃុំកំពង់សឹងស្រុកប្រស្ដាច់ខេត្តព្រៃវែងកាលពីឆ្នាំ2000ដីនៅតំបន់នោះពុំមានតម្លៃទេហើយរឿងទំនាស់ដីធ្លីក៏ពុំសូវមានដូចសប្ដាហ៍ថ្ងៃនេះដែរប៉ុន្តែចាប់តាំងពីមានគម្រោងសាងសង់ស្ពានអ្នកលឿងមកធ្វើឲ្យដីនៅតំបន់នោះក៏ចាប់ផ្ដើមមានហាងឆេងជាបន្តបន្ទាប់ដែរដោយសារបញ្ហានេះធ្វើឲ្យមានទំនាស់ប្តឹងផ្ដាល់គ្នាដណ្ដើមដីជាកម្មសិទ្ធិក៏កើតមានឲ្យឃើញជាហូហែរហូតមកខ្ញុំភូមិចម្រើនវុទ្ធុអាស៊ីសេរីរាយការណ៍ពីខេត្តព្រៃវែង